នៅព្រឹកថ្ងៃទី6ខែសីហាឆ្នាំ2024សម្តេចគតិប្រតិបត្តិបរិនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជានិងសម្តេចតេជោហ៊ុនសែនប្រធានប្រសិទ្ធិកម្ពុជាបានចាត់លោកស្រីបណ្ឌិតអុកម៉ាលីអគ្គរដ្ឋញ្ញកកាកបាទក្រហមកម្ពុជានាំយកថវិកានិងគ្រឿងឧបភោគបរិភោគឧបត្ថម្ភទៅដល់ក្រុមគ្រូសាស្ត្រសាប់លោកខេងឆៃយុទ្ធនិងលោកសុនផល្លាដែលជាអកាសយានិកពលីនៅក្នុងឧបតវៈហេតុលោកធម្មភេតចៈនៅចំណុចលើក្នុងភ្នំយ៉ៅយ៉ៅស្ថិតនៅក្នុងឃុំថ្មដាស្រុកវាវែងខេត្តពោធិ៍សាត់លោកស្រីបណ្ឌិតអុកម៉ាលីបានដឹកនាំក្រុមការងារចុះមកដល់ផ្ទះក្រុមគ្រូសាស្ត្រសពទាំងពីរដែលបានពំនាំនៅប្រសាទផ្ដាំផ្ញើរបស់សម្តេចគតិព្រះបណ្ឌិតបរិនីហ៊ុនសែនដែលក្នុងនោះគឺចូលរួមរំលែកទុក្ខដល់ក្រុមក្រុមនឹងការសោកស្ដាយយ៉ាងក្រៃលែងជូនដល់ក្រុមគ្រូសាស្ត្រសពលោកខេងឆៃយុទ្ធនិងលោកសុនផល្លាលោកស្រីបណ្ឌិតអុកម៉ាលីបានថ្លែងថាសម្តេចគតិព្រះបណ្ឌិតបរិនីហ៊ុនសែនគឺបានតាមដានព័ត៌មានជាប់ជានិច្ចពីករណីធ្លាក់ឧទ្ធម្ភេតចៈនេះតាំងពីថ្ងៃទទួលដំណឹងថាមានករណីធ្លាក់ឧទ្ធម្ភេតចៈលើក្នុងភ្នំយ៉ាវយ៉ៅខេត្តពោធិ៍សាត់កាលពីថ្ងៃទី12ខែកក្កដាឆ្នាំ2024មកម្ល៉េះជាពិសេសក្រាន់តែលើដំណឹងថារកឃើញសពអ្នកបើកបរយន្តហោះម្នាក់ទៀតព្រះនោះសម្តេចគតិព្រះបណ្ឌិតក៏មិនបង្អង់យូរឡើយបានទំនាក់ទំនងតាមប្រព័ន្ធទូរស័ព្ទដោយផ្ទាល់ទៅកាន់អ្នកដំសនីគុនគីមដែលកំពុងតែស្ថិតនៅក្នុងរបងរុករកនោះដើម្បីសាកសួរនូវព័ត៌មានលម្អិតបន្ថែមទៀតនិងបានសម្ដែងនូវការសោកស្ដាយនិងចូលរួមមរណៈទុក្ខយ៉ាងក្រៀមក្រំជាមួយគ្រួសារសពនៅក្នុងនោះសម្តេចគតិព្រះបណ្ឌិតបរិនីហ៊ុនសែនក៏បានចាត់តំណាងអញ្ជើញចូលរួមដោយផ្ទាល់ដល់គេហដ្ឋានរបស់គ្រួសារសពផងដែរបាននិយាយពីទំហំទឹកចិត្តនៃការគិតគូរគឺមកដល់ពេលនេះសម្តេចគតិព្រះបណ្ឌិតបរិនីហ៊ុនសែនក៏នៅតែបារម្ភពីសុខទុក្ខរបស់កូនចៅដែលជាក្រុមគ្រួសារសពដែលបានបាត់បង់សមាជិកគ្រួសារដែលមិនបានលាគ្នាជាចុងក្រោយជាងនេះទៅទៀតគឺបានបន្សល់ទុកនៅកូនតូចតែជាបន្ទុកដល់ភរិយាដែលនេះគឺជាគ្រាមួយដ៏លំបាកបំផុតរកអ្វីផ្ទឹមពុំបានឡើយដូច្នេះហើយមេដាមនុស្សធម៌សម្តេចគតិព្រះបណ្ឌិតបរិនីហ៊ុនសែនបានចាត់លោកស្រីបណ្ឌិតអុកម៉ាលីចុះមកសួរសុខទុក្ខដោយផ្ទាល់ដើម្បីស្វែងយល់ពីផលវិបាកបន្តជួយនៅចំណុចណាដែលមានកង្វះខាតនៅក្នុងនោះសំខាន់គឺការជួយសម្រាលបន្ទុកគ្រួសារដ៏សែនធ្ងន់បន្ទាប់ពីបានបាត់បង់ប្តីដែលជាបង្គោលគ្រួសារដ៏រឹងមាំនិងកក់ក្ដៅក្នុងឱកាសនោះលោកស្រីបណ្ឌិតអុកម៉ាលីក៏បានលើកទឹកចិត្តទៅដល់ភរិយានិស្សិតទាំងពីរត្រូវថែរក្សាសុខភាពដើម្បីបន្តជាបង្គោលដល់គ្រួសារជំនួសប្តីដែលបានលាចាកលោកដោយគ្មានថ្ងៃត្រឡប់វិញជាពិសេសមើលថែកូនកូនដែលនៅតូចណាស់ដែលពួកគាត់បានបាត់បង់ឪពុកទៅហើយសូមកុំឲ្យបាត់វត្តមានរបស់ម្ដាយម្នាក់ទៀតទន្ទឹមនឹងនោះលោកស្រីក៏បានណែនាំក៏ដូចជាផ្ដាំផ្ញើដល់ក្រុមគ្រួសារសពទាំងពីរបន្តខិតខំប្រឹងប្រែងធ្វើយ៉ាងម៉េចជំរុញកូនកូនឲ្យបានសិក្សារៀនសូត្រចប់ចុងចប់ដើមដើម្បីឲ្យកូនមានចំណេះដឹងមានភាពរឹងមាំក្លាយជាធនធានប្រកបដោយសមត្ថភាពខ្ពស់អាចជាទីពឹងអ្នកសម្រាប់ខ្លួនឯងគ្រួសារនិងប្រទេសជាតិជាមួយគ្នានោះដែរក្រុមគ្រួសារសពទាំងពីរបានលើកដៃប្រណម្យទាំងទឹកភ្នែកហូរព្រោះតែក្តីរំភើបជាពន់ពេកជាមួយនឹងការយកចិត្តទុកដាក់របស់មេដាមនុស្សធម៌សម្តេចគតិព្រះបណ្ឌិតបរិនីហ៊ុនសែនដែលមិនទុកឲ្យកូនចៅឲ្យនៅរងាម្នាក់ឯងនោះឡើយតែងតែជួយសម្រាលទាំងផ្លូវចិត្តនិងជីវភាពមកដល់កូនចៅកម្ពុជាគ្រប់រូបដែលជួបនឹងការលំបាកសូមជម្រាបថាសពអាកាសជានិកទាំងពីរគ្រួសាររបស់អ្នកបើកបរឈ្មោះសុនផល្លាប្រពន្ធឈ្មោះខាន់ចាន់ឆុលអាយុ38ឆ្នាំ
កូនប្រុសឈ្មោះខនរតនបញ្ញាអាយុ12ឆ្នាំកូនស្រីឈ្មោះខនរតនលីសាអាយុ9ឆ្នាំស្នាក់នៅភូមិគោកចំបក់សង្កាត់ចាំចៅខណ្ឌពោធិ៍សាន់ជ័យរាជធានីភ្នំពេញលោកស្រីបានថ្លែងដឹងថាដឹងថាដឹងបានមួយថ្ងៃថាធ្លាក់ខ្ញុំដាក់ខ្សែចងក៏តែប្អូនគេខ្វាក់គេវាងើបទៅវាឃើញខ្ញុំថាខ្ញុំអត់ទីពឹងហើយណាមួយខ្ញុំស្លាប់ម្ដាយឪពុកសងខាងខ្ញុំថាមិនអាចជួបបានទេហើយនឹងរងអាយនោះខ្ញុំនឹងចំកូនបានរួតបានឆ្នាំទៀតព្រោះខ្ញុំមានវិបត្តិផ្លូវចិត្តហើយមាន12ជំងឺខ្ញុំបេះដូងហើយវិបត្តិផ្លូវចិត្តរងអាយគេឲ្យលាបឆ្នាំ2គ្រាប់ឆ្នាំបេះដូងហើយឆ្នាំជំងឺអារម្មណ៍កុំឲ្យគិតច្រើនចំពោះខ្ញុំចំពោះអ្នកតៃខ្ញុំមិនដឹងទេតែចំពោះខ្ញុំល្អគាត់ធ្វើទៀះលួយរបស់គាត់សាប់បែកយ៉ាងជាប់ហងសុខឲ្យខ្ចីគេយកមកធ្វើឯវ៉ាន់អីគាត់ទិញតាំងកៅម្ដងលើមិនដែរវៃកូនកូនស្រឡាញ់ឪពុកជាងខ្ញុំតាមឯងខំប្រឹងហួរនៅចំខ្ញុំវាថាចឹងហើយវាថាចុះកូនឯងដឹងប៉ាស្លាប់ទេដឹងទាំងអស់វាដឹងទាំងអស់តែមកឯងនៅខំប្រឹងហួរនៅមួយញាវានិយាយចឹងឯងអួតដៅកលែងសម្រាប់ខ្លួនវិញទៅអាណិតកូនកូនជ័យពាកនឹងខ្ញុំអរគុណគាត់ច្រើនណាតែគាត់មកខំឲ្យសុំអីក៏គាត់ឲ្យមកចាប់តែខ្ញុំនិយាយទៅគាត់ល្អហ្មងគាត់មកក្នុងហ្នឹងសម្ដេចពុកសម្ដេចម៉ែមចាំខ្ញុំអរគុណអ្នកម្ដាយចិត្តធေါ်ហើយសម្ដេចពុកអីមកចាំឲ្យគាត់អាយុវាយែនយូរយូរអង្វែងជួយប្រទេសជាតិយើងមកចាប់ណាដល់ថ្ងៃក្រុមគ្រួសារគាត់ចៅអីសុខសប្បាយទាំងអស់គ្នាមានសុភមង្គលទាំងអស់គ្នាសម្រាប់គ្រួសាររបស់អ្នកបើកបរខេងឆៃយុទ្ធប្រពន្ធឈ្មោះឆែមកល្យាណអាយុ31ឆ្នាំកូនស្រីឈ្មោះខេងឌីមរកតអាយុ5ឆ្នាំកូនប្រុសឈ្មោះខេងឌីពិភពអាយុ3ឆ្នាំរស់នៅភូមិសាមគ្គីសង្កាត់រុស័យកៅខណ្ឌរុស័យកៅរាជធានីភ្នំពេញលោកស្រីក៏បានលើកឡើងផងដែរថានាងខ្ញុំឈ្មោះឆែមកល្យាណត្រូវជាភរិយានៃសពដែលជួបអបតវេហៃធ្លាក់យន្តហោះលោកខេងឆៃយុទ្ធវារឿងនឹងកើតឡើងភ្លាមភ្លាមយើងទូយត់បានហើយនៅប្រាប់បងប្អូនថាប្តីខ្ញុំអត់អីទេគាត់អីទេគាត់រឹងមាំណាស់ខ្ញុំប្រាប់ពេលចឹងតែបងប្អូនថាយើងត្រូវរឹងមាំពួកយើងនៅមានកូនពីរទៀតខ្ញុំព្យាយាមរឹងមាំតាមគាត់ដែរតែម្លងដល់ពេលចាប់ដើមដល់ចូលក្នុងថ្ងៃទី13ពេលល្ងាចខ្ញុំធ្វើអីអត់ចេញទេតែបានបងប្អូនម៉ាក់ប៉ាអីក៏ប្រាប់ថាឥឡូវវាថាយើងទៅដល់កន្លែងកើតហេតុហ្នឹងតែអត់ធូបបែបន់ទៅពួកអីយើងខាងហ្នឹងអញ្ចឹងខែងលោវាថាគាត់ជួយយើងអញ្ចឹងណាក៏ឡើងទៅតាំងល្ងាចម៉ោង3ទៅដល់នោះម៉ោង10យប់10យប់អត់ទាន់ធ្វើអីកើតទេតស្អែកឡើងមកចាប់ដាំបេសកកម្មដើរបែបនគ្រប់កន្លែងឲ្យគេថាកន្លែងណាសាសិតទៅហើយមកវិញទុំមកវិញក្រោយមកវិញក្នុងចិត្តថាថាទៅនឹងដើម្បីយកប្តីមកវិញតែមកវិញម្នាក់ឯងអញ្ចឹងហើយសៅអាទិត្យឡើងអ្វីដែលគាត់គិតអត់មានគិតថាសម័យអីទេគាត់គិតរកកន្លែងណាដែលនាំកូនទៅកំសាន្តដើរលេងហើយទោះបីថាខ្លួនឯងមានតែម៉ូតូជិះអត់មានអីខ្ញុំត្រូវជីកដោទៅដល់ណាក៏ដោឮសូថាកន្លែងហ្នឹងគេមានកន្លែងហែទឹកមាន playground ឲ្យកូនលេងស្រួលសប្បាយអញ្ចឹងទៅឲ្យពីអ្នក4អ្នកម៉ែកូនជីកទៅហើយទៅឲ្យទៅដល់ណាក៏ទៅដែរឲ្យតែបើថាបើនិយាយទៅដើម្បីកូនកដៅរៀងណាក៏ដោក៏ត្រូវទៅដែរពេលតែទៅណាក៏នៅតែម៉ូតូមួយជី4អ្នក
ដល់ឥឡូវមាន3នាក់ណាវាអស់ហើយតែក្នុងចិត្តថាគាត់នៅក្បែរយើងរហូតចឹងលើសពីពិបាកទៀតដល់ថ្នាក់អមសោមញុំកូនកូនវាហៅរឿងខ្លាំងពេកញុំឡើងទៅលើញុំកុយយំហើយញុំថាញុំស្អប់បងឯងមិនបងឯងទុកឲ្យញុំនៅម្នាក់ឯងចឹងវាឃើញញុកថោវាចេះហៅប៉ាហៅអីតែវាចេះពេលខ្លះវាសួរដែរថាប៉ាប៉ាពេលណាមកវិញហើយយើងចេះអឺប្រាប់វាថាប៉ាតិចតិចមកវិញចេះប្រាប់កខកូនចុះពួកអីទុកវិញប្រាប់លើក៏គ្នាវាអត់ដឹងណីអាទូច2ឆ្នាំកាលា2ឆ្នាំ10ខែអាបង4ឆ្នាំ11ខែខែ9ហ្នឹងបាន5ឆ្នាំញៀងខ្ញុំសូមលើកម្រាមដៃ10អរគុណដល់សម្ដេចតេជោហ៊ុនសែនសម្ដេចក្រេបសម្ដេចរដ្ឋបណ្ឌិតប៊ុនរនីហ៊ុនសែននិងថ្នាក់ដឹកនាំជាន់ខ្ពស់ទាំងអស់ដែលបានចូលរួមជាអំណោយជាបច្ច័យដល់គ្រួសារខ្ញុំដើម្បីក្នុងការផ្គត់ផ្គង់ចិញ្ចឹមបីបាច់កូននិងមើលថែគ្រួសារទៅថ្ងៃមុខទៀតហ្នឹងនាងខ្ញុំសូមជូនពរឲ្យសម្ដេចក្រេបបណ្ឌិតប៊ុនរនីហ៊ុនសែននិងសម្ដេចតេជោហ៊ុនសែនឲ្យមានតែសុខភាពល្អអាយុយឺនយូរនិងគ្រួសារមានសុខសុភមង្គលតទៅមុខទៀតសូមរំលឹកផងដែរថាសម្ដេចគតិព្រះបណ្ឌិតបុរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាមិនត្រឹមតែគិតគូរដល់សពនិងគ្រួសារសពទាំងពីរខាងលើនោះទេដោយកំឡុងនៃការរកឃើញសពអាកាសជនិកទាំងពីរមេដាមនុស្សធម៌ក៏បានគិតគូរនិងឧបត្ថម្ភថវិកាចំនួន400លានរៀលដល់កងកម្លាំងប្រតិបត្តិការរុករកឧត្ថម្ភភេទចៈនៅតំបន់ជួរភ្នំក្រវាញដើម្បីលើកទឹកចិត្តជូនពួកគាត់ដែលបានខិតខំបំពេញការងារមិនខ្លាចនឿយហត់នៅក្នុងការស្វែងរកឧត្ថម្ភភេទចៈនិងអាកាសជនិកទាំងពីររហូតដល់ទទួលបានជោគជ័យដែលនៅក្នុងនោះកម្លាំងប្រតិបត្តិការបានប្រទះឃើញឧត្ថម្ភភេទចៈនៅចង្កេះភ្នំយ៉ាវយ៉ៃនារសៀថ្ងៃទី29ខែកក្កដាឆ្នាំ2024កន្លងទៅហើយក៏បានរកឃើញសាកសពអាកាសជនិកម្នាក់ឈ្មោះខេងឆៃយុទ្ធនៅនឹងកអីឧត្ថម្ភភេទចៈនោះតែម្ដងបន្ទាប់មកនៅវេលាម៉ោង 10:30 នាទីព្រឹកថ្ងៃទី30ខែកក្កដាឆ្នាំ2024កម្លាំងរុករកក៏បានប្រទះឃើញអាកាសជនិកម្នាក់ទៀតឈ្មោះសុនផល្លាដែលបានស្លាប់បាត់បង់ជីវិតនៅចម្ងាយប្រមាណ210ម៉ែត្រពីចំណុចធ្លាក់ឧទ្ធម្ភេទចៈសូមជម្រាបផងដែរថាឧទ្ធម្ភេទចៈយោធា19ដែលបានបាត់បង់ដំណឹងកាលពីថ្ងៃទី12ខែកក្កដាឆ្នាំ2024គណៈពេលកំពុងវឹកវើនៅនបន់ជួភ្នំក្រវាញខេត្តពោធិ៍សាត់សម្រាប់ប្រតិបត្តិការរុករកឧទ្ធម្ភេទចៈនេះមានកម្លាំងចូលរួមជាង 1,000 នាក់បេសកកម្មប្រតិបត្តិការរុករកនេះបានប្រើប្រាស់គ្រប់មធ្យោបាយរួមមានកងកម្លាំងរុករកពីខាងលើនៃនបន់ព្រៃដែលប្រើប្រាស់ឧទ្ធម្ភេទចៈយន្តហោះដ្រូននិងកម្លាំងថ្មើរជើងចូលទៅកាន់នបន់ព្រៃក្រាស់តាមជ្រោះច្រឡងភ្នំជាដើម